ថ្ងៃនេះយើងមកសាកឆាគ្រឿងត្រីអណ្ដែងវិញម្ដងដែលគ្រឿងផ្សំមានត្រកួនខ្ចីមានគ្រឿងដើមមានអំពិលទុំមានត្រីអណ្ដែងនិងប្រហុកចិញ្ច្រាំដាក់ខ្ទះឲ្យក្តៅហើយយើងចាក់ប្រេងឆាចូលរួចហើយយើងចាក់គ្រឿងយើងលីងឲ្យឈ្ងុយបន្ទាប់មកចាក់ប្រហុកចិញ្ច្រាំរបស់យើងចូលកូរវាឲ្យចូលជាតិគ្នាពេលរៀងខ្លោចបន្តិចហើយយើងចាក់ត្រីអណ្ដែងយើងចូលហាន់វាជាកង់រួចហើយចូលត្រឡប់ចុះឡើងបន្ទាប់មកផ្សំគ្រឿងបន្ថែមប៊ីចេង1 កន្លះស្លាបព្រារ៉ូឌីកន្លះស្លាបព្រាហើយកូរត្រឡប់ឲ្យចូលជាតិទៅហើយដាក់អំពិលទុំរបស់យើងមកបន្ទាប់មកស្ករសប្រហែល1 ស្លាបព្រាសូមបញ្ជាក់នៅពេលយើងដាក់បន្លែហើយបើចង់ឲ្យវារាងផុយបន្តិចយើងដាក់ទឹករងាស់វាក៏បានដែរឥឡូវឆារបស់ខ្ញុំឆ្អិនល្មមហូបហើយ